សូមជំរាបអ្នកទាំងអស់គ្នាព្រោះយើងត្រៀមចេញធុងភ្នាល់ចំនួន2ធុងទៅឲ្យអតិថិជនរបស់យើងនៅខាងសៀមរាបហើយនៅភ្នំពេញបាទអញ្ចឹងឃើញថាថ្ងៃនេះគឺជាថ្ងៃអាទិត្យហើយយើងចូលឆ្នាំហើយប្រហែលជាមួយអាទិត្យហើយអញ្ចឹងឃើញថាបងប្អូនរបស់យើងអតិថិជនគាត់ក៏មកច្រើនអញ្ចឹងយើងត្រូវតែចាប់ផ្ដើមធ្វើបន្តទៅទេបាទអញ្ចឹងបើសិនអ្នកទាំងអស់ចង់បានចំនួនធុងភ្នាល់ទូភ្នាល់ទូបានជាមួយអ្នកគ្រប់គ្រងប្រើប្រាស់ច្រើនកំងច្រើននោះអាចទៅបានពីខាងកំពង់ឆ្នាំងជាមួយលេខខ្ញុំមានចំនួន2ខ្សែ010 7337 96 076 23លេខ4ការ៉េ4ទៀតបាទអញ្ចឹងពណ៌ខ្មៅនេះម្ចាស់គេកំងពណ៌ខ្លួនឯងគឺយកទៅកាន់ខាងសៀមរាបបាទពណ៌ខ្មៅនេះគឺម្ចាស់គេអ្នកកំងតែម្ដងមកយកទៅកាន់ខាងសៀមរាបហើយពណ៌ត្រង់ជែកនេះយើងភ្នំពេញបាទភ្នំពេញអញ្ចឹងរយៈពេលចូលឆ្នាំគេថាមានអ្នកកំងច្រើនយើងទទួលទុកបាទឥឡូវយើងចាប់ផ្ដើមធ្វើបន្តឲ្យពួកគាត់ហើយអរគុណមែនតើសម្រាប់អ្នកដែលកំងគឺយកទៅប្រើប្រាស់ទទួលបានជាមួយនឹងការជោគជ័យហើយគេទៅសៀលេខបន្តបាទធ្វើឲ្យអតិថិជនរបស់យើងដឹងពីគុណភាពពីតកតូនទៅនឹងការប្រើប្រាស់គឺយើងទទួលបានជាមួយនឹងការជោគជ័យជាបន្តអ្នកដែលយកទៅបាទអញ្ចឹងសូមបញ្ជាក់ថាធុងនេះជាប្រភេទធុងភ្នាល់វីត្រឡប់ដោយដៃទេហើយប៉ុន្តែយើងទទួលបាននូវគុណភាពញាស់អត្រាការញាស់នឹងខ្ពស់យើងអាចភ្នាល់បានពងមន់ពងទាពងកញ្ញាពងបាក់សីដែលយើងរកពីព្រៃមកនោះក៏យើងអាចភ្នាល់បានដែរលុះត្រាតែពងទាំងអស់នោះមិនទាន់ផុតអាយុកាលនៃការភ្នាល់បាទអញ្ចឹងបច្ចេកទេសនៃការប្រើប្រាស់អ្នកនេះអាចទេមកសួរខ្ញុំផ្ទាល់តែម្ដងយើងនឹងប្រហាត់ទៅតាមទូរស័ព្ទក៏យើងអាចប្រហាត់បានដែរហើយយើងតកតងទៅនឹងតាមឆាតតាមឡាញផ្សេងៗទៀតដើម្បីតកតងទៅនឹងពីបច្ចេកទេសនៃការភ្នាល់អ្នកនេះតែសួរថាសម្រាប់ធំថ្មីក៏អត់ទាន់ចេះអីចឹងទៅណាហើយតកតងទៅនឹងនៅក្នុង YouTube មានបច្ចេកទេសនៃការភ្នាល់របស់ខ្ញុំផងដែរបើសិនអ្នកនេះចាប់អារម្មណ៍អាចចូលមើលបាននៅក្នុងហ្នឹងគឺមានវីដេអូច្រើនមែនទែនមកវីដេអូមានមួយឆ្នាំមុន2ឆ្នាំមុន3ឆ្នាំមុនអញ្ចឹងយើងមើលទៅតាមហ្នឹងបើវីដេអូតែយូរឆ្នាំគឺវីដេអូទូយើងផ្សេងអញ្ចឹងទៅហើយវីដេអូដែលយើងអាប់ដេតមួយឆ្នាំក្រោយមកគឺវាស្អាតអីចឹងទៅបាទបច្ចេកទេសក៏វាខុសគ្នាតម្លៃក៏វាខុសគ្នាដែរបងប្អូនអញ្ចឹងតម្លៃនៅក្នុងស្ថានភាពខែ4គឺនៅក្នុងតម្លៃពិសេសយើងបញ្ចុះក្នុងរយៈពេលខែ4នេះនៅឡើយទេបងប្អូនមិនទាន់ផុតចូលដល់ខែ5ទៅយើងលក់តម្លៃធម្មតាវិញបាទអញ្ចឹងមើលអ្នកខ្ញុំចង់បានអាចតកតងកំងមកឥឡូវយើងកំពុងតែវិកសប់យកទៅកាន់សៀមរាបពោះខ្មៅហើយនៅពោះបៃតងនេះគឺខាងភ្នំពេញបាទអរគុណច្រើនបាទនៅខាងសៀមរាបអូខេយើងឡើងអវ៉ាន់ទៅខាងសៀមរាបហ្នឹងអាហ្នឹង